ជនសង្ស័យដែលជាមុខសញ្ញាចែកចាយនិងប្រើប្រាស់គ្រឿងញៀនដែលខាងខេត្តកំពង់ឆ្នាំគឺជនសង្ស័យដែលជាមុខសញ្ញាចែកចាយនិងប្រើប្រាស់ថ្នាំញៀនគឺត្រូវបានសមត្ថកិច្ចចម្រុះពាត់ចាប់នៅក្នុងលំនៅឋានស្ថិតនៅក្នុងភូមិ 3 សង្កាត់ខ្សាមក្រុងកំពង់ឆ្នាំកាលពីវេលាម៉ោង 4:30 ព្រឹកនេះគឺបានលក់ថ្នាំញៀនមួយកញ្ចប់ទៅឲ្យមួយជនសង្ស័យឈ្មោះថងថាត់អាយុ 26,000 ថាតអាយុ 20 ប្រមួយឆ្នាំរស់នៅកន្លែងកើតហេតុជាមុខសញ្ញាជួញដូរចែកចាយនិងប្រើប្រាស់ថ្នាំញៀនត្រូវបានចាប់ខ្លួនបន្ទាប់ពីប្រជាពលរដ្ឋឃើញជននេះលក់ថ្នាំញៀនឲ្យទៅម៉ួយនៅក្នុងផ្ទះរបស់គេផ្ទាល់ស្ទើរតែរៀងរាល់ថ្ងៃតែម្ដងសកម្មភាពពាត់ចាប់នេះគឺមានការចូលរួមពីលោកឯកសុនរស្មីប្រធានអាជ្ញារងអង្គប្រធានអាជ្ញារងអមសាលាដំបងខេត្តកំពង់ឆ្នាំងកម្លាំងនគរបាលក្រុងកំពង់ឆ្នាំងសហការជាមួ
ក៏คล้ายទៅជាអ្នកចែកចាយគ្រឿងញៀនតែម្ដងចាហើយពេលនេះគឺត្រូវបានកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តកំពង់ឆ្នាំងដើម្បីចាត់ការទៅតាមនីតិវិធីជាបន្តទៀតចាឥឡូវនេះឥឡូវនេះយើងខ្ញុំតាពីអ្នកក៏សូមឲ្យ